quấnอันนี้อะไรจะกลางกอดให้นุกก็อ้าวหนูก็อ้าวนี่ไอ้กี่นี่เอาซองไซเดียวได้บอโบน่าเนี่ยยมบานอะไรทมอจะเลี้ยงมาปูได้หนอกอะไรหนูบายจะกรานบายให้อะไรนี่กำลังจะเอาซักนี่tích miên ấy đi rồi มือเพี้ยนเลยเรียกอะไรนี่จะเอาซักบอโบ tắc với loi ăn tắc à บ้ามือน่าจะมีสู้ปกมาบอโบแต่ขนมประเทศทางกราบประเทศทางออกเนี่ยน่าจะยมจมวยมหานกจมวยโกทีวีน่าจะลองตัดใดกองให้ยมสมเจบอโบโดยซาบอโอนยังชราในขมวนอาการยังทอดคืออย่างสำนักน้องทงกระดาษเปรย์มุ้ยนะนั่นไงจังนะเปจังเธอบอโอนยังขมวนมาทำไม่ขมวนโจแต่เจ็ดหรือโบกับไอ้จังนะไม่กลมโยนไม่นั่นไงไอ้เราเปจังยังไม่เฮียนบอโอนนักเคยจะแจกขาดจวนดานเก๋บอโอนนะบอโบมาโต้เกี่ยสลับมันนึกหรือโมโกเกโยมันนึกโยมาลงเจ้าอะไรจังเต้ยังเต้มันจวนดานเก๋บ้านจังอะไรเจอบอโอนให้ขมวนเช้านะแต่ซาโอ้สระใส่เชิญนะแต่เราเกี่ยวหมดอ๋อเจ็ดบอโอนนักเคยดัดลองตัดใดกองหายยังเชียงโจมือติดนั่งอ่ะสกจัดจุดนายเป็นหม่อมเมาหนังใบดาวโจตะกะไรนั่งผัวยังโนจะนำไรจังอ่ะเราเจ้เอาบอโอนยังบัดสมเงาตะออกเนี้ยหรือมัวโกมันนึงมันสลับหรือมัวโกเอ้ยยังตะมือเจ็ดลายออกนี่ได้แต่แล้วเราเริ่มเพลียงเทียบบอโอนสกจัดโจมาทำใบบอโอนยังออกสมเงาออกสองไซตะออกนี่เตี้ยได้เราเยอะเขาเพิ่มมาเราต่อตุสนามูเชื่อมตะออกเนี่ยบอโอนให้มือครองเพราะน้ำยัดเมียนแกะเมียนไอ้น้ำมวยเจ้าบอโอนยำคลายแต่เนี้ยด่านเตะได้กว่าจอจับจอโกอย่างนั้นนะไอ้ยังเจ้าตัวซองไซบอโอนให้กันนะแต่เคยจูบเรื่องจังยังเอาหินโจตัวประเดี๋ยวเดี๋ยวบอโอนนะบ้าโอ้ให้คลายภาษาที่บอโอนให้ชมนึกเคยได้เด็กอะลวกเบามันหายภาษาบอโอนอยู่กับมันทำไม่กูมันจูมือเคลียร์ปองไอ้ขยมเจ้าตัวจ้องบอโอนไอ้ปักเกยโยมมันนึงโยมมาตรงจอสลับจอแล้วโยมมันจวนนานก็มันก้อนน่ะนั่นน้องบ้าไอ้สารบอโอนการนั้นยังมาแคบตั้งไงมาแล้วแคบซาบอโอนนั่นนี่เลยบัดตักอ่ะไอ้มาฉลองกองบอโอนเฟรย์ทอมาเชียคือวีเมียนสำรองจังอ่ะบอโอนนั่นให้สะอาดไอ้โมตงเจียมใจเนี่ยจูจัดมาเลยจัดมือจัดเอ็นมาเลยเมานั่นจัดครูปลาหลังเบิ้งบอโอนเลยนี่มาไอ้ดำเจดำดำเจตรซ้ำเลยเนี่ยพลายเยอะมาโอ้มือพลายพลิกมือพลายเลิกบอโอนนะโอ้พลายละออเมอร์ไม่ชุบอ่ะหนอพลายดิอัดได้ดังท้องหนอยังอัดได้แล้วแบบอันนั้นเสียงพลายขนาวบอโอนพลายจะปากบ้ามาตึกนี้มีเปลือกมั้งดังเมียนเลยดังบอกจังยี่ท่าเรายังเติมตังออกเนี่ยบอโอนนะแต่ณนั้นมันง่ายปีมีประมาณเลยบอโอนไปปีมันเชื่อกันđó làนั่นไงไอ้เชี่ยตะกอนไซบอโอนนี่เราอย่างนี้ดาวเชี่ยทั้งก้อนมันอะไรโต้ยอันนี้ทักนั่นปีกลายโอ้พลายบอกคนพลายขนาวมันเยอะพลายไอ้ปลาđó nèนั่นเลยเตี้ยง่ายดาวตะเปรย์เราได้วางแต่นี่โอ้เราไม่มีเตี้ยอันนี้เกี้ยได้ไปบอโอนเยอะบาสกอร์ผมเห็นหมดได้เงินมาโอ้ยันละม้วนละม้วนเลยตั้งกันไม่อุ้ยวันนี้พอสมมาโอ้ยอายาอุ้ยหมดได้อายาอุ้ยอันนี้หมดได้โอ้ปลายนึงจังเลยโอ้พลายหมดได้หมดได้เมนนะจะสลัมทำจะบัดอะไรเรื่องคลังที่หมดได้สิตอนเรายังตกอะไรยังตัวดาวเดี๋ยวยังจังตัวสั่นโอ้เนี่ยเคยเลยตังนะโอ้ดาวอะไรบองโพนี่อัดเคยเมียนมันนึกเฮ้ยอันตามเมื่อไงอาจจะโคนัดจ้ะนั่งให้ไปเคลียร์คลังไปท้องโอ้บองโพนี่ไอ้ชมแต่ดาวนั่งเมียนอารมณ์ท่าโดยเฉพาะอันนั้นโซหรือมัวโกไม่จังว่าสันจะกาเปิดแม่นะบองโพนะบางสันที่มันนึงนั่งโดยทักจอโกจอจับหลับแม่นะอันนั้นยังบางเลยกลางข้อมุมกลางอันนั้นโตคนนี้แต่บางสันจะอัดไอ้ก็ช่วยออได้บางโอนน้อยแล้วไงนี่กระไรเนี่ยโยมมาทอดจูนปกมาบางโอนตัวสนาวิดีโอมนนั่นคือกระไรนั่งบางโอนนะโอ้ทักตาได้เนี่ยจอดตีเรื่องมันน่ะแบบจามพนังก็อันนี้ตราไหนเนี่ยไรตราเนี่ยเนี่ยเมื่อดาวมือจุ่มไปยังไงดีโอ้จามโอ้ปลาตามตึกโอ้ตึกโฮคลังบอกไปเลยพนมเมาส์เหรออันนี้มุกตึกเนี่ยมุกตึกจามมุกรึงตัวตามตึกเลยโอ้แล้วก็ตามตึกให้โอ้ตัวตามตึกบาดให้บอกจางก็ซาแต่เจ๊จังเย่ทางจางก็ซาเลยนี่để bữa đặt dưới đây tam tất về ai để chơi ai khen này nếu giờ mơ chúng mìnhยังซับมือนั่นนี่ก็ร้องไอ้ก็ได้โอ้ปลาอู้อ้าวนี่ได้ตอนเขานู่ตัวบอลน่ะอ้าวนู่อ้าวบอกไปจังนั่นนั่งดังก็โดนอีอันไม่หนูนี่ก็จะคายได้ที่จะลุยได้ตามมีคายปรางnó nèมือตายมือเหมือน
ไอ้เด็กเอามาข้างเอาđúng rồi នេះអាវគាត់ឲ្យបងប្អូននេះកុំឲ្យថាខ្ញុំចេញយើងដល់ខ្ញុំមកដល់គោលដៅដែលខ្ញុំចង់ថតឲ្យបងប្អូនបានទស្សនាហ្នឹងហើយឥឡូវមើលនេះ ô nó khao rồi không ហើយហេអាវ khổ nó lôi hết rồi អាលួយអស់នេះនឹងថតដល់ណា đừng có mang khai man đi hảนี่ศาสนาตึกก็ตึกลางลาง ខ្ញុំគិតថាបើសិនជាទឹកឡើង បងលើកមើលបងតើ ខ្ញុំថាបើសិនជាទឹកឡើងគោឧទាហរណ៍ថាបើសិនគាត់ស្លាប់មែនគោសាកសពហ្នឹងវាប៉ើងសត្វតាមទឹកដែរណាទឹករឹងនឹងអី អត់ទេបងយើងអត់ទៅបានជុំជុំ អត់ទេអានេះយើងឧទាហរណ៍ខ្លួនយើងនេះបងប្អូនហ្នឹងហើយហើយគាត់ថាយើងអញ្ចឹងបើសិនជាអញ្ចឹងមែនសត្វព្រៃសត្វអីក៏វាអមស៊ីវងអញ្ចឹងណាហើយណាមួយព្រៃភ្នំចេះបើអាសត្វស្អីគេហៅតកួតណាអូអានោះស៊ីកម្រងអាក្រក់ណាស់ អងលេបយកលេបបាទទេ ឥឡូវយើងអត់ចិត្តហ្នឹងមើលមានឃើញអីទៀតបងហ្នឹងហើយមើលជុំវិញហ្នឹងមើល មើលប៉ើងតង់អីមើលមើលតង់ ហើយខ្ញុំណាមួយខ្ញុំជួប កាពីហ្នឹង ជួបបងបកឋានបងវាយអេតក៏ចេះសួរដែរហើយខ្ញុំនឹងធ្វើម៉េចបងប្អូនដល់ឃើញអញ្ចឹងអាណាហ៊ាននិយាយខ្លាចវា ចង់មកយកចង់មកនេះឃើញអូនេះបកូនរឹងគាត់ នេះបកូនរឹងចង់ពីហ្នឹងទៅនោះនោះហើយណាមួយទៀតខ្ញុំនឹកឃើញថាកលោគាត់ដាក់អានេះអាវ៉ាន់អញ្ចឹងទៅគាត់ឃើញលឺមាត់យើងគាត់កិច្ចអីចឹងណាហ្នឹងអាហ្នឹងគាត់ការបាន នេះជាក្រានគាត់នេះ ទាញមកហើយបងទាញមើលមើល អូចាំមកទូផងមកដល់គោកាយអាសាបងប្អូនយើងគាត់នេះពេកគាត់ឆ្ងល់គាត់ខមមិនគាត់ថាមនុស្សអីចិត្តដាច់ម៉េះមិនហ៊ានចូលទៅចិត្តដាច់យ៉ាងម៉េចបងប្អូនលេងប៉ះចូលមកលេងនៅស្ដោកលេងហាមាត់ក្រៀងដាក់អញ្ចឹងហើយមិនដឹងជាថ្ងៃណាថ្ងៃណីមកគេមកចោតយើងចេះចោអីចឹងទៅយើងពិបាកដែរគាត់ហ្នឹងហើយហើយនេះជាក្រានគាត់មួយក្រានគាត់ណាស់ចាំមកយើងមើលហ្នឹងហើយ ពុកអស់ហើយកណាត់ទីកអាវគាត់ នេះដែរជាក្រានគាត់ហើយនោះក៏អាវនោះក៏អាវ នេះអីគេនេះអូនផ្សិន អីគេ អីគេនេះហ៎ អីគេចំអីគេហ្នឹងអូកន្លែងជាក្រានចំអានេះដូចចាយជ្រូកតែបងប្អូន អ្នកដាក់ពាក់នេះចឹង អូអ្នកដាក់ពាក់មើលយក ខ្ញុំថតមួយសិនបង ជប់កុំតណាប៉ះឲ្យបងឲ្យកាមេរ៉ាគាត់ថតសិនកុំឲ្យថាឲ្យយកទៅដាក់អីចេះអូអានេះចាយជ្រូកអានេះមិនចាយអានេះហៅទៅឈើហ្នឹង គេនេះ គេថាអីថ្មតលៀងនេះ អានេះគេធ្វើម្ហូបនេះបង អូសង្ស័យវាយជ្រូកនោះនេះអីនេះ វាយជ្រូកហ្នឹងមកហើយសល់ហ្នឹងគាត់ដាក់បោះគុលលើគុលនឹងចោលអញ្ចឹងទៅដូច ចឹងអ្នកនេះព្រៀនព្រៃនេះចឹង ព្រៀងព្រៃ មើលស្មើទីមើល ចុះប្រទេសហ្នឹងក៏មិន នេះជួយមកគូនោះយកមកគូនោះអូ អូនេះអ្នកសម្រាប់ជ្រូកនេះថ្មតលៀង នេះ ចាស់ងងហ្នឹង ស្អុយងៅ សុទ្ធតែដី អូតនេះឡើងស្អុយងៅ លួយគុលអស់ សុទ្ធតែដី ចុះមានធំខ្លាំងស្អុយអត់ណា ស្អុយ ហ្នឹងដូចធំខ្លាំងស្អុយមិញ នៅខ្លាំងស្អុយទៅសុទ្ធដីក្នុងនេះ ចុះ អូថ្មតលៀងស្អាតទេបង ស្អុយអីផ្សេងណាអុយហ៎ អត់ស្អុយហ៎ នេះគីឡូស្អុយតិចនៅក្បែរហ្នឹងទៅ នេះបងមើលអូនតើចេញទៅក្រៅ មកយកមកក្រាបងប្អូនចូលថ្ងៃនេះបានចែកកាច់ទៅនៅទៅលៀងបងប្អូន នេះជ្រូកនេះមិនតែស្អាតទេចឹងគេវាយ នេះបងប្អូននេះស្គាល់បងប្អូនខ្លះគាត់ស្គាល់ហើយនេះអានេះគេហៅស្អីថ្មតលៀងគេណាបងប្អូនហើយនេះ គេរើសយកមកដាក់ទៅហ្នឹងបង គេគីឡូគេរើសមកដាក់ឬ មើលបាយមើលគូតនេះ ឯណា មើលគូតវាអីចឹងហ្នឹង អីចឹងមិនអាហ្នឹងចឹងហើយឧទាហរណ៍ថាគេវាយបានគេដាក់ពាក់បានអញ្ចឹងទៅគេវាយយកអាចាយវាចេះអាហ្នឹងគេហៅចាយជ្រូកណាអានេះថ្មតលៀងអញ្ចឹងគេយកទៅចាយថ្មតលៀងគេទុកចាយនៅលើនេះបាទចាយលៀងនៅក្រោមនេះអញ្ចឹងហ្នឹងហើយខ្ញុំវាមិនសូវច្បាស់ដែរបងប្អូនណាអញ្ចឹងថ្ងៃនេះឬបាន ថ្មតលៀងសម្រាប់អានេះសម្រាប់គោះ គោះដោយតាមអីណាលងព្រិចអីណោះ ហ្នឹងហើយ អូនេះបងប្អូននេះ គល់ឈើគល់អីគល់ប្រទាលអីហ្នឹងវាអាហ្នឹងហើយ អានេះតាមក៏ពិតគេយកល្អទៅបាត់ហើយគេទុកអាហ្នឹងណោះនេះ ហ្នឹងហើយ អាហ្នឹងគេខ្ជិលយកគេដាក់ក្បែរចោលចក្រានបាយគេហ្នឹងទៅ អញ្ចឹងហើយ តែសំខាន់ដូចធំរៀងផ្អូខ្មឹសអីក្បែរហ្នឹងមើលរមមើលសពទៀតមើល ថងមីថងអីនៅដល់ណោះហ្នឹង ណោះប៉ើងនេះបើសិនខ្ញុំនិយាយទៅហើយជាអាចទឹកហូរប៉ើងមកខ្លាំងដល់ថ្នាក់ដាច់ទៅស៊ូតង់អស់ហើយហ្នឹង ចាំក៏ស្អាតទេហ្នឹងរត់ឆ្នាំង រោបឆ្នាំងអីប៉ើងតិចទីអស់ហ្នឹង ទទួលគេ កាត់លើង អូនៅកដងទឹកសុតអីហ្នឹង ហ្នឹងហើយឥឡូវបងប្អូនបានទស្សនានៅកន្លែងដែលខ្ញុំពីដើមធ្លាប់មកហើយធ្លាប់ថតវីដេអូបងប្អូនបានទស្សនាហ្នឹងដោយសារឃើញចង់រឹងដាក់អីហ្នឹងយើងសង្ស័យថាមនុស្សស្លាប់អញ្ចឹងណាតែឥឡូវយើងបានមកជាក់ស្ដែងហើយអានេះគីឡូគាត់យើងមិនមើលមិនហ៊ានមកចិត្តផងហើយយើងមិនដឹងស្លាប់មិនដឹងជារស់យើងអត់ដឹងទេ
តែសំខាន់យើងមកពេលនេះយើងជួបនៅនេះអញ្ចឹងបានន័យថាតណៈនេះតណៈអ្នកដាក់អន្ទាក់នេះដាក់អន្ទាក់បាទអញ្ចឹងគេដាក់អន្ទាក់ឲ្យដល់ថ្ងៃដល់ខែគេឬមួយដល់ថ្ងៃគេចុះទៅក្រោមវិញគេលោកគេដាក់អានេះសម្ភារៈគេលឿងរឹងណាពីថ្ងៃគេវិលមកវិញអញ្ចឹងណាអានេះក៏ថាបានដែរអានេះការសង្ស័យរបស់ខ្ញុំបងប្អូនណាវាបងប្អូនថាមនុស្សស្លាប់ក្រោមរឿងហ្នឹងវាគួរតែមានស្បែកជើងហ្នឹងបាទមនុស្សកាលណាឡើងលើរឿងដោះស្បែកជើងបាទដោះស្បែកជើងហ្នឹងចឹងគាត់គាត់សង្កល់ហ្នឹងក៏ត្រូវដែរណាបាទតែសំខាន់ថ្ងៃនោះគឺយើងមករឿងស្អុយហើយរយរោមហើយនៅរយរោមសាច់ហ្នឹងឬក៏យ៉ាងម៉េចគីឡូសាច់ជ្រូកឬមួយក៏យ៉ាងណាយើងអត់ហ៊ានចូលស្អុយណាហ៊ានចូលព្រោះសាច់ជ្រូកគាត់ស្អុយបាទគីឡូគាត់ហាលសាច់ហាលអីគៀនហ្នឹងទៅយើងអត់ចាប់អារម្មណ៍ថាស្អុយសាកសពចឹងណាហ្នឹងហើយតែកំពិតតណៈនេះតណៈដាក់អន្ទាក់ហើយបងប្អូនតែប៉ុណ្ណេះអស់សំងល់សង្ស័យទៀតហើយបងប្អូនណានេះខ្ញុំបានអានេះថ្មសលៀងមកគូដែរនៅកន្លែងនោះក្បែរចក្រានបាយហើយអាកន្លែងនេះកន្លែងគេឆ្អើសាច់នេះតិចមានអីទៀតលើមើលទៀតលើនេះកន្លែងនេះគេឆ្អើសាច់បងប្អូនទឹកវាដល់អានទឹកបាទមើលទៀតបាទមើលគីឡូមានអីទៀតនេះគេដាក់តែសំខាន់គេដាក់អញ្ចេះបងប្អូនណាគេដាក់អញ្ចេះមកគូមិញអានេះដូចជាភ្នែកយើងដូចថាតាក់យកមកហ្នឹងហើយជួយយើងដើរព្រៃភ្នំធម្មតាតែដើរយើងចូលភ្នែកយើងសន្លឹងណាយើងខ្លាចដែរហ្នឹងហើយអញ្ចឹងបាននេះមកគូទេបងប្អូនអើយហើយអញ្ចឹងបើនិយាយទៅនិយាយមកតណៈនេះនេះបែកដបបែកដបនេះនឹងប្រយ័ត្នមុតជើងហើយមើលទាន់មើលមុតជើងបែកដបនិយាយទៅនិយាយមកតណៈដាក់អន្ទាក់បងប្អូនណាអញ្ចឹងមិនចម្ងល់អីទៀតទេហើយសំខាន់នេះបងប្អូនឃើញព្រៃនេះខ្ញុំជឿថាព្រៃកន្លែងនេះកបោសัตว์ព្រៃអញ្ចឹងពួកព្រានព្រៃពួកអ្នកដែលរស់ស៊ីបត់ល្មើសព្រៃឈើឬមកក៏ដាក់អន្ទាក់ហ្នឹងគេចូលចិត្តកន្លែងអញ្ចឹងណាបាទកន្លែងអញ្ចឹងគេចូលចិត្តដោយសារវាស្ងាត់អត់មានមនុស្សណាមកដល់អញ្ចឹងគេចង់ធ្វើសកម្មភាពស្អីក៏បានដែរបងប្អូនណាផឹកហនុមាននេះបាទអញ្ចឹងដាក់អន្ទាក់ដាក់អីមកកាផ្លេតែចង់និយាយថាដាក់ដូចត្រាតែបងគាត់ឃើញតែបងឃើញមានទោសមានជាប់គុកជាប់ច្បាប់អីបងប្អូនណាព្រោះអីតំបន់ព្រៃភ្នំឥឡូវគេកំពុងចាប់ដើមការពារនិងអភិរក្សខ្លាំងណាបងប្អូនណាអញ្ចឹងបងប្អូនមានដូចថាដូចគាត់អញ្ចឹងបើសិនតែគេចាប់បានបងប្អូននឹងមានបញ្ហាហើយបង្កាប់ព្រានព្រៃផងចាប់ពី10ឆ្នាំទៅ15ឆ្នាំពេលនៃទឹកប្រាក់ប្រមាណ30-40 លានទៀតណាបាទហើយយើងចោលពូនកូនយើងបងប្អូនណាយើងមានលុយណា30-50 លានអ្នកកាប់ព្រៃឈើដុតព្រៃឈើបើសិនតែយើងរៀបការក៏បានលុយបាទប៉ុន្តែយើងចង់យើងអត់ទេយើងមិនដល់ថ្នាក់នឹងពេកទេបងប្អូនណាបាទគាត់ថាយើងគាត់នៅសំណុំពោតាមវីដេអូទេបាទនេះសំណុំពោតាមវីដេអូហើយបើឃើញជាក់ស្ដែងមែនតើទៅក៏យើងជួយប្រាប់ទាំងបងអើយមិនមកអីបាទតិចទៅឈប់បានឈប់ទៅហ្នឹងហើយប្រវត្តិហ្នឹងគេចាប់យកដាក់គុកដាក់អីហ្នឹងកូនចៅហ្នឹងកព្រីគ្រួសារលំបាកឡើយបាទនេះគាត់តែប្រាប់ប៉ុណ្្នឹងឯងថាយើងចាំរៀបការទៅណាធរក៏បានដែរព្រោះយើងរស់នៅជាមួយពួកគាត់ដែរមិនមែនទេណាបាទហើយរាល់ថ្ងៃនិយាយរួមទៅបងប្អូនខ្ញុំដើរព្រៃភ្នំដូចបកឋានដូចវាយអីតែហ្នឹងចេះជួយទៅកន្លែងណាដូចចន្លោះប្រហោងមានគេដាក់អន្ទាក់ឬកាប់ព្រៃមិនមែនថាខ្ញុំជាគិញសម្ងាត់ឬអីទេតាមក៏ពិតខ្ញុំធ្វើនេះធ្វើដើម្បីចូលរួមទាំងអស់គ្នាមិនមែនបុគ្គលខ្ញុំយកទៅចែកកូនចៅខ្ញុំអីបុគ្គលផ្ទាល់ខ្លួនគេអត់ទេគឺថែសម្បត្តិរួមទាំងអស់គ្នាដើម្បីឲ្យបានដល់ចំនួនកូនចៅយើងក្រោយណាបាទហើយអញ្ចឹងខ្ញុំចេះជួយផ្សព្វផ្សាយបន្ថែមយ៉ាងទៅហើយនឹកឃើញបងវាយអេគាត់ខំការពារទាំងថ្ងៃទាំងយប់ទាំងភ្លៀងអ្នកខ្លះហូបបាយដោយការភ្លៀងបាំងអាតង់មកទៅទឹកជាពិសេសខ្ញុំស្គាល់អីបងស្អីទេមកក្រុមគាត់នៅសាដើរល្បាតទៅយើងមកជួកោះកងមកជួយើងដើរតងល់អីចឹងណាបងត្រីបាទហ្នឹងហើយគាត់ទេ TikTok គាត់ដាក់ឈ្មោះគេត្រីហោះត្រីហើមិនទេត្រីហោះត្រីហើមិនទេបងប្អូនហ្នឹងហើយបងក្រុមបង្រានៅខាងបាទក្រុមនៅអូសោមបាទហ្នឹងហើយសូមផ្ញើសេចក្តីនឹកលឹកពីខ្ញុំបាទពណ៌ TV ផងថ្ងៃនេះដើរមកឆ្ងាយដែរមកជួទឹកដីកោះកងហ្នឹងហើយចេះតែសហការគ្នាទៅនិយាយរួមទៅការពារដើម្បីសម្បត្តិរួមទាំងអស់គ្នាទេបងប្អូនណាអញ្ចឹងបានថានិយាយទៅនិយាយមកទោះបីលឹះលុះយ៉ាងណាក៏ដោយក៏សូមអធិស្ឋានដល់ពុកម៉ែបងប្អូនតែក្នុងប្រទេសក្រៅប្រទេសផងឥឡូវខ្ញុំបានមកដល់គោលដៅហើយតែអត់មានអីទេបងប្អូនណាស្នាក់ស្នាមចានឆ្នាំងបាទហើយនឹងអីគេយើងឃើញគេថ្មសំលៀងនេះហ្នឹងរឹងខោអាវដល់តាមទឹកតាមអីចឹងទៅអានេះបើសិនទឹកខ្លាំងយ៉ាងប្រហែលជាទៅជាគង់មែនទេបាទនេះយើងមើលថានេះថាអាចត្រឹមនេះទៅនេះទឹកខ្លាំងហើយនេះវាធម្មតាព្រៃបងប្អូននេះមិនមែនព្រៃក្រោយផ្ទះទេណានេះបាទហើយជុំវិញបងប្អូនឃើញទេហើយបញ្ជាក់មួយទៀតមុននឹងបញ្ចប់បងប្អូនខាងគាត់ថាយើងនឹងរៀបចំអីគេតំណាក់អីយើងតំណាក់របស់យើងអីចឹងគាត់ថាចឹងអូយបងប្អូនហើយមានពេលណាទេបងប្អូនមកថ្ងៃណាបងប្អូនកងនេះមែននៅចិត្តណាសួរថាបានអីធ្វើចឹងបានអីមនុស្សយើងចង់និយាយថាមាសសុទ្ធអត់ខ្លាចភ្លើងទេបងប្អូនណាបើបងប្អូនមិនជឿទុកចិត្តខ្ញុំបងប្អូនថ្ងៃណាមួយបងប្អូនអាចមានពេល
ទេទូរស័ព្ទមកខ្ញុំបានតពណ៌ TV ហោចង់ដើរលេងព្រៃជាមួយ បាទ ខ្ញុំចាំទទួលស្វាគមន៍រហូតឲ្យតែបងប្អូនថាចង់បានមកដើរលេងថតជាមួយខ្ញុំណា ខាងនេះយ៉ាស់យោយតិច ឡាតែបណ្ដាខែនេះយ៉ាស់យោយហើយបងប្អូនថាយ៉ាស់យោយស្អីគេទៀបងប្អូនទៀហើយខ្ញុំមិនទាន់បានមើលរឿងសឹបជើងតែចេះទៅហើយបងប្អូនណាដើម្បីបំរើអារម្មណ៍ពុកម៉ែបងប្អូនយើងបានទស្សនានៅតាមតំបន់ផ្សេងជាពិសេសទឹកដីវាលវែងពោធិ៍សាត់កោះកុងអីចឹងទៅហើយខ្ញុំចេះតែដើរថតជាមួយមហានគរមួយកោ TV តាមតំបន់ព្រៃភ្នំដើម្បីឲ្យបងប្អូនយើងបានទស្សនាថានឹងហើយជាសម្បត្តិធម្មជាតិរបស់យើងចោលយើងចេះស្រឡាញ់ចេះថែរក្សាទាំងអស់គ្នាទៅឲ្យបានដល់កូនចៅយើងអញ្ចឹងបងប្អូនណាអញ្ចឹងជាចុងបញ្ចប់នេះមានអីបន្ថែមហ្នឹងហើយចុងក្រោយជូនពរជូនជ័យបងប្អូនទាំងអស់ក្នុងជួបតែសេចក្តីសុខសេចក្តីចម្រើនរកការធ្វើដំណើរទៅណាសូមឲ្យសុខសុវត្ថិភាពទាំងអស់គ្នាពីខ្ញុំបានមហានគររួមមួយបងខ្ញុំបាទពពក TV ខ្ញុំបានគោ TV បាទសូមគោរពលា